អ្នកទាំងអស់គ្នាប្រកាសយេស៊ូថាសម័យកាលឌីហ្វរង់សែលលៀនយកធ្វើអីអឥឡូវចង់ដឹងរៀនធ្វើអីនេះយើងមើលយើងមើលចំណោតចំណោតចំណោតគេឲ្យយ៉ាងម៉េចចំណោតទៅថាចេះអាសម័យកាលឌីហ្វរង់សែលគេប្រើវាច្រើនណាស់ប្រើច្រើនណាស់ក្នុងវិស័យក្នុងវិស័យបច្ចេកវិទ្យាក្នុងវិស័យបច្ចេកវិទ្យាហេរ៉ាញ់វត្ថុសេដ្ឋកិច្ចគេរៀនច្រើនណាស់ឥឡូវខ្ញុំយកបច្ចេកវិទ្យាមួយចុះយើងមើលរបស់មួយរបស់មួយគេតម្លាក់ពីអាកាសមករបស់គេតម្លាក់អត់មានល្បឿនដើមទេគេតាមថាយើងតម្លាក់ទៅលើក្បាលហោះយើងហោះឡើងខ្ពស់អញ្ចឹងយើងរបស់មួយយើងលែងតម្លាក់លែងដៃតម្លាក់ទៅលើឬក៏យើងឡើងលើឡាវណាទៀះណា100ជាន់អញ្ចឹងទៅយើងប្រឡែងតម្លាក់របស់មួយអត់គប់ទេគឺតម្លាក់អត់មានល្បឿនដើមទេតម្លាក់វាធ្លាក់ធម្មតាវាធ្លាក់មកវាធ្លាក់បន់ធ្លាក់មកធ្លាក់មកធ្លាក់កាន់តែលឿនកាន់តែលឿនធ្លាក់ទៅនេះធម្មតាវាធ្លាក់គេសួរថា10នាទីក្រោយមកវាធ្លាក់បានប្រមាណម៉ែត្រពីដីគេសួរគេអាចដឹងទៀតប៉ុន្តែគេថាគេប្រាប់ថាធម្មតារបស់មួយធ្លាក់របស់មួយធ្លាក់កម្លាំងទាញមានពេកម្លាំងទាញផែនដីធម្មតាកណ្ដាលជាងប្រឡែងវាទាញមកហូតដីហើយប៉ុន្តែទំនឹងនោះក៏មានកម្លាំងខ្យល់កម្លាំងធ្លាក់ទៅវិញដែរដូចជាប៉ារសុទ្ធយើងតម្លាក់ប៉ារសុទ្ធវាធ្លាក់ចេះតែធ្លាក់ហើយប៉ណ្ណាអាកម្លាំងទប់មានកម្លាំងខ្យល់ក៏ជ្រាលវាឡើងលើដែរអញ្ចឹងកម្លាំងមានកម្លាំងពីរកម្លាំងអែកៅកម្លាំងទប់និងកម្លាំងពេអញ្ចឹងក្នុងលំហាត់របស់យើងគេប្រាប់ថាគេថាវារោគកម្លាំងទប់ស្មើនឹង10ដងនៃល្បឿនណែអាកម្លាំងទប់នោះណាកម្លាំងទប់វាស្មើ10ដងនៃល្បឿនល្បឿនយើងមួយអញ្ចឹងអាកម្លាំងទប់នោះវា10ដងព្រោះជ្រាលឡើងលើព្រោះយើងទប់បើយើងធ្លាក់យ៉ាងម៉េចក៏ដោយទាញយ៉ាងម៉េចក៏ដោយប៉ុន្តែក៏មានកម្លាំងទប់ជ្រាលឡើងលើដែរអញ្ចឹងគេប្រាប់ថានេះគេប្រាប់ថាម៉េចជេសំតោជេយើងនិយាយរូបវិជ្ជាដឹងតែមានផែនដីគឺមិនក៏យើងចេះតែធ្លាក់មកដីគឺមានកម្លាំងគឺ1វិនាទីមាន10ម៉ែត្រការ៉េណាគេថាល្បឿនវាណាសន្ទុះវាគឺថាគឺសន្ទុះវាគឺនិយាយទៅ1វិនាទីគឺ10ម៉ែត្រការ៉េអើបើនិយាយតាមន័យវាគឺចង់និយាយល្បឿនវា10ម៉ែត្រក្នុង1វិនាទីអានេះវាប្រែព្រោះ1វិនាទីវាប្រែព្រោះ10ម៉ែត្រក្នុង1វិនាទីហ្នឹងសន្ទុះវាសន្ទុះយើងនិយាយរូបវិជាសន្ទុះគឺ1វិនាទីវាប្រែព្រោះល្បឿនហ្នឹង10ម៉ែត្រវិនាទីដល់សន្ទុះគឺ1វិនាទីប្រែព្រោះ10ម៉ែត្រវិនាទីអញ្ចឹងវាគេសរសេរអញ្ចឹងនេះហៅសន្ទុះអញ្ចឹងសមត្ថកម្មគេឲ្យថានេះគេឲ្យម៉ាស់មួយវាធ្លាក់វារោគកម្លាំង2កម្លាំងទាញចុះក៏កម្លាំងដោឡើងលើកម្លាំងទប់
កម្លាំងទប់នោះវាស្មើ10ដងនៃល្បឿននៃល្បឿនដើមអញ្ចឹងគេសួរថាពេលដែលគេប្រឡេងរបស់មកធ្លាក់មក10នាទីក្រោយមក10នាទីក្រោយមកតើវាធ្លាក់បានប្រមាណម៉ែត្រអញ្ចឹងដើម្បីដោះស្រាយចំណោទនេះបានដើម្បីដោះស្រាយចំណោទបានយើងដឹងនេះទិសដៅវាធ្លាក់អញ្ចឹងយើងផ្ដើមចេញពីកម្លាំងនេះបូកកម្លាំងនេះវាបូកគ្នាទិសដៅទិសដៅវិជ្ជមានយើងដឹងណាទិសដៅវិជ្ជមានមកអញ្ចឹងយើងបានផលបូកវត្ថុនោះវារងកម្លាំងពេនិងអែអញ្ចឹងយើងបូកចូលគ្នាតាមមេកានិកណាពេបូកអែស្មើអឹមហ្គាម៉ាណាអឹមហ្គាម៉ានេះជារូបវិទ្យាអ្នករៀនមេកានិកតែយល់ថានេះជារូបមន្តរូបវិទ្យាពេបូកអែស្មើនឹងអឹមហ្គាម៉ានេះជាគោលការណ៍របស់មេកានិកពេនេះវាវិជ្ជមានអែណែវាទិសដៅផ្ទុយពីទិសដៅធ្លាក់អវិជ្ជមានអឹមហ្គាម៉ាវាបានស្បែកកាមួយស្អីទៅពេគឺអឹមជេនេះមានដូចណាពេស្មើអឹមជេស្អីហៅអែអែស្មើ10វេគេប្រាប់ថាម៉េចគេប្រាប់ថាអែនេះវាស្មើ10ដងនៃល្បឿននេះវេជាល្បឿនអឹមអាហ្គាម៉ាជាសន្ទុះអញ្ចឹងយើងជួយរំលាយចូលទៅមួយវាទៅជាអឹមជេពេនេះអឹមជេដកអែនេះវា10 10វេអឹមហ្គាម៉ាណែយើងបានប៉ុណ្ណឹងគឺសម័យកាលមួយតំបងវាចេញវាហ្នឹងណាតោះមកវាទៅជាយើងទៅជាបិជាកណិតវាទៅជាមួយដល់ចំនួនទៅវាទៅអញ្ចឹងចុងក្រោយយើងបានសម័យកាលនេះបានសម័យកាលនេះសម័យកាលចេញពីសម័យកាលនេះហើយណាមេកានអឹមយើងម៉ាស់នេះគេឲ្យ10គីឡូក្រាមសេនេះគេឲ្យ10ទៅពេលនោះវានៅតែវេនឹងកាម៉ាទេសន្ទុះល្បឿនសន្ទុះដែលយើងតែនិយាយញ៉ៃដែលមិនច្បាស់លាស់អញ្ចឹងគេប្រាប់ថាឥឡូវពេលនេះយើងចង់បកស្រាយចម្ងាយចរនេះយើងបកស្រាយថាកាលណាក្នុងមេកានិកនេះ e ក្រេចចម្ងាយចរកាលណា e ក្រេចចម្ងាយចរទីតា e ក្រេចចម្ងាយចរល្បឿនវាគឺ e ក្រេចព្រីមសន្ទុះវាគឺសន្ទុះវាគឺ e ក្រេចសេកុងនេះបង្កើតអនុគមបង្កើតនេះនេះជាអនុគមចម្ងាយចរល្បឿនសន្ទុះស្អីហ่าសន្ទុះសន្ទុះគឺល្បឿនគឺវាប្រែប្រួលគឺវាប្រែប្រួលកើនមកវិទ្យាទីក្រោយមកបង្កើតមួយម៉ែត្រសន្ទុះវាប្រែប្រួលល្បឿនប្រែប្រួលនៃល្បឿនអានេះល្បឿនប្រែប្រួលនៃចម្ងាយចរអញ្ចឹងយើងបានជាអនុគមបាន derivative ល្បឿនគឺ derivative សន្ទុះគឺ derivative របស់ល្បឿនគឺសន្ទុះ derivative របស់ចម្ងាយចរគឺល្បឿនណាគឺអត្រាណាអត្រាប្រែប្រួលចម្ងាយចរគឺល្បឿនអត្រាប្រែប្រួលរបស់ល្បឿនគឺសន្ទុះសន្ទុះណាល្បឿនគឺលឿនមួយវិនាទីប្រហែលម៉ែត្រហូតសន្ទុះគឺមួយវិនាទីវាប្រែប្រួលល្បឿនប្រែប្រួលប្រមាណណាសិតតែប្រែប្រួលអាប្រែប្រួលហ្នឹងហើយអត្រាកំណើនហ្នឹងហើយវាទៅជា derivative អត្រាកំណើនរបស់ល្បឿនហ្នឹងហើយទៅជាសន្ទុះចឹងវាហូរវាតគ្នាចឹងឥឡូវយើងចង់សរសេរថ្មីមានតំណាក់តំណោ y ព្រីម y សង្កងនេះអឹមជេនេះដកណែល្បឿនហ្នឹងខ្ញុំ
ខ្ញុំឡែងទុកល្មឿនហើយទៅ y ព្រីមហ្គាម៉ានេះខ្ញុំឡែងទុកហើយវាទៅតែ y សេកុងណាខ្ញុំទៅអញ្ចឹងខ្ញុំទៅអញ្ចឹងអញ្ចឹងវាបាត់ណាបាត់បដាបដាបាត់ហើយវាទៅជា y ព្រីម y ព្រីមយើងទៅយល់ថាជាល្មឿនណា y សេកុងជាសន្ទុះអញ្ចឹងគេថា m ស្មើនឹង10 j ស្មើនឹង10ចំនួនតម្លៃទៅចំនួនទៅវាឃើញមិនវាឃើញចំនួនទៅចំនួនទៅវាឃើញអានេះ10 100 10ព្រីមអានេះ10 y សេកុងមែន y ទៅ y សេកុងឬណាឬសម្បួល10ទៅនៅសល់អី y សេកុងនេះ10សម្បួលបាត់ហើយ y ព្រីមយកមកខាងនេះបូក10ខាងនេះ100នៅខាងនេះ10អញ្ចឹងយើងបានសមីការបាទឃើញទេយើងបកស្រាយបាតុភូតមេកានិកនេះបកស្រាយវាទៅជាសមីការ differential លំដាប់2បាទយើងបកស្រាយវាទៅអញ្ចឹងហើយឥឡូវយើងចង់រកអីយើងចង់ថារកចម្ងាយចដែលវាធ្លាក់ចម្ងាយចធ្លាក់តោះយើងរក derivative រកអនុគមដោះស្រាយសមីការ differential ចេញជាចម្ងាយចហើយរកអនុគមអនុគមនេះចម្ងាយចនេះអនុគមនេះគឺចម្ងាយចជាចម្លើយរបស់សមីការ differential ចង់រកចម្ងាយចតោះរក y អញ្ចឹងចង់រក y តោះដោះស្រាយសមីការ differential គឺសមីការ differential យើងបង្កើតបានសមីការ differential ហើយពីបាតុភូតមួយធ្វើឲ្យយើងបង្កើតបានសមីការ differential ឃើញទេលំបាកណាស់បើឲ្យសមីការ differential តែម្ដងយើងដោះស្រាយវាងាយទេប៉ុន្តែពេលអនុវត្តគេមិនឲ្យសមីការ differential គេឲ្យបាតុភូតមួយឲ្យយើងបង្កើតទៅជាសមីការ differential បង្កើតបានហើយដោះស្រាយទៀតអានឹងហៅចំណោតហៅថាចំណោតលំហាត់ហៅថាចំណោតហៅថាអនុវត្តសមីការ differential ដើម្បីដោះស្រាយបញ្ហាក្នុងជីវភាពរបស់នៅគឺគេឲ្យជាបាតុភូតមកយើងសរសេរមកទៅជាសមីការ differential ទៅឲ្យដោះស្រាយក្រោយដូចជាយើងរៀនបច្ចកណិតឲ្យសមីការមកដោះស្រាយសមីការ degree ទី1ដោះស្រាយងាយទេសមីការ degree ទី2ដោះស្រាយងាយទេតែបើគេឲ្យចំណោតមួយគេឲ្យយើងបកស្រាយចំណោតហ្នឹងទៅជាសមីការ degree ទី2បានយើងដោះស្រាយនោះមិនងាយទេសិស្សភាគច្រើនពុំមានសមត្ថភាពបកស្រាយបាតុភូតមួយមកសមីការ differential ឬក៏បកស្រាយបាតុភូតមួយជាសមីការ degree ទី2គឺមិនងាយទេលំបាកណាស់ហ្នឹងឯងហៅថាអនុវត្តសិស្សភាគច្រើនចេះគណិតវិទ្យាតែយកមកប្រើគឺមានមិនច្រើនទេដែលអាចយកគណិតវិទ្យាមកប្រើឥឡូវខ្ញុំចង់រោចង់ដឹងថា10នាទីក្រោយមកណាវាធ្លាក់បានប្រមាណម៉ែត្រនេះឥឡូវខ្ញុំរោ y របៀបរោ y រោយ៉ាងម៉េចឥឡូវដើម្បីរោ y គឺត្រូវដោះស្រាយសមីការនេះដោះស្រាយម៉េចសមីការនេះគ្រប់ម្ដងណាលើកមុនមានម្ដងនេះចំណោតនេះដូចមានម្ដងមានម្ដងហើយចំឡោយនេះមានម្ដងហើយមើលរំហាត់មុនហើយសេកាត់ហ៎សេកាត់ហ៎ពូមានម្ដងហើយលំនាំវាគឺរោសមីការសម្គាល់មកជាបានហើយយើងបានចំឡោយហ៎យើងបានចំឡោយឃើញទេយើងបានចំឡោយបានចំឡោយនឹងហើយយើងជេស្មើ10ទេណាជេស្មើ10ទេជាចំឡោយ
គេតាងទៀតសិសន្មតសិ10ទេចម្លើយនៃអឺនោះគេបានអេសទាញបានទៀតចុងក្រោយយើងទាញបានយើងទាញបានចម្លើយនឹងសិ10ទេជំនួសចូលទៅនេះជាបានណាជាបានពេលនេះគឺ y ចុងក្រោយយើងបាន y យើងបាន y នេះជាចម្លើយឥឡូវយើងរក ab រក ab មិនឥឡូវរក ab រក dv មក dv 0 dv នេះ -b dv 10ទេ10 dv គេថាអត់មានលម្អឿនទេគេតម្លាក់អត់មានលម្អឿនដើមទេកំណត់ ab គេថា t ស្មើនឹង0លម្អឿនអត់មានលម្អឿនដើមទេអត់មានលម្អឿនដើមពេលនោះ y វាស្មើនឹង0ហើយ t ស្មើនឹង0 0មកនឹងស្អប -b -b អញ្ចឹង b ស្មើនឹង10អញ្ចឹងគឺ b ហើយណែt ស្មើនឹង0 y prime គឺលម្អិត y prime 0មកតែលម្អឿនអត់មានលម្អឿនដើមទេនឹងគេប្រាប់គេប្រឡែងអត់មានលម្អឿនដើមទេអញ្ចឹងយើងបាន b ធ្វើឲ្យលក្ខខណ្ឌនេះលក្ខខណ្ឌនេះលក្ខខណ្ឌនេះលក្ខខណ្ឌ t ដើមទីឡើយវាគ្មានលម្អឿនដើមទេធ្វើឲ្យយើងហៅបាន b ស្មើនឹង10ហើយបន្ទាប់មកគេថាមកគេថាលក្ខខណ្ឌមួយទៀតគេថា t អី t ស្មើនឹង0ពេលនោះវាមានតាន់ផ្លាស់ទីណា t ស្មើនឹង0មានតាន់ធ្លាក់ទេអត់តាន់ធ្លាក់ទេពេលនោះអញ្ចឹង y ស្មើនឹង0 y ស្មើនឹង0គេមើលនេះ0 a 0អញ្ចឹងយើងដឹង b 10យើងហៅបានគឺអីយើងទាញមក a ស្មើនឹង 10b a ស្មើនឹង10ព្រោះគឺ AB ហើយព្រោះគឺ AB ហើយ AB អញ្ចឹងចុងក្រោយមកយើងបាននេះចម្ងាយចរបស់យើងចម្ងាយចរយើងទៅអីចម្ងាយចរយើងវាទៅជាអញ្ចឹងចង់បំផុតយើងបានឥឡូវចង់អីចង់រកអីចម្ងាយចរនេះយើងឆ្លងប្រចាំងយ៉ាងម៉េចអាមកយើងដឹងនេះចម្ងាយចរហ่ะចម្ងាយចរអបមរតេស្មើនឹង0ពេលតេស្មើនឹង0យើងដឹងណាពេលតែគេមិនទាន់តលាក់តេស្មើនឹង0t ស្មើនឹង0នេះ0 0អឺ0វា1 10 10 10អញ្ចឹងពេល t ស្មើនឹង0ពេល t ស្មើនឹង0ពេល t ស្មើនឹង0យើងឃើញថាម៉េចយើងឃើញថា y ស្មើនឹង0អត់ទាន់ធ្លាក់ផងឃើញទេស្មីការហ្នឹងវាឆ្លោះប្រចាំងអញ្ចឹងត្រឹមត្រូវណា t ស្មើនឹង0វាអត់ទាន់ធ្លាក់ផង y ស្មើនឹង0ចុះបើ t ស្មើនឹង10 10នាទីក្រោយមកយើងដឹង y ស្មើប៉ុន្មាន y ស្មើប៉ុន្មានមិនបាច់ចាំបាច់រហូត10នាទីទេ2នាទីក្រោយមករហូឃើញ3នាទីក្រោយមករហូឃើញអមាត្រ10នាទីក្រោយមកចំនួន10ទេនេះ10 10 * 10 100ណាចំនួនទៅឃើញមិន10នាទីក្រោយមក10នាទីក្រោយមក10នាទីក្រោយមកនេះដល់10អឺដល់10 10 10យើងដឹងហ្នឹងនេះអឺនេះវាអាចសេចបានដែរតួនេះស្មើប៉ុន្មានដឹងទេតួនេះមកពីអី10អឺដល់10មកពីអីអឺស្វ័យគុណ10អឺស្វ័យគុណ10អានេះ2អឺនោះ 2.7 ហ៎អឺអឺស្មើប៉ុន្មាន
អឺស្មើនឹង 2.7 2.7 2.7 2.7 ស្មើនឹង 10 ធំម៉ាធំម៉ាធំម៉ាឥឡូវយើងក៏ណានិយាយតែ2យក2ស្មើគុណ2វា4 2ស្មើនឹង 8 8 2ស្មើនឹង 4 ជាង 10 2ស្មើគុណ 10 នោះធំម៉ាអញ្ចឹងអានេះវាសឹងអាសូនសឹងសូនអាកតាសឹងសូនយើងថាសូនចុះទូចណាតម្លៃនេះអាចផាត់ចោលបានចឹង10គុណ10 100 100ដល់10ទៅ90ចឹង y ស្មើនឹង90ម៉ែត្រចឹងចង់និយាយថាចង់និយាយថាអានេះមិនបាច់គិតទេវាតិចណាទូចចឹង10នាទីក្រោយមកវាធ្លាក់បាន90ម៉ែត្រធ្លាក់មកបាន90ម៉ែត្រចឹងយើងអាចសន្និដ្ឋានថានេះជាសម័យកាលចម្ងាយចតេស្មើនឹង0 y ស្មើនឹង0អត់បានធ្លាក់តេស្មើនឹង10នាទីវាធ្លាក់បាន90ម៉ែត្រនេះគឺចម្ងាយចពេលដែលគេតម្លាក់របស់មកវាគេចង់ដឹងចម្ងាយចវារត់យ៉ាងម៉េចគេបង្កើតបកស្រាយមេកានិកទៅសម័យកាឌីហ្វរ៉ង់សែលហើយបានដោះស្រាយសម័យកាឌីហ្វរ៉ង់សែលបានឃើញចម្ងាយចឲ្យបានរោតាមជាក់ស្ដែងជាងឃើញលំហាត់អនុវត្តសម័យកាឌីហ្វរ៉ង់សែលនេះមានការលម្អាមានការលម្អាការបកស្រាយទៀមទាយើងមានចេះបាតុភូតយើងរៀនសេដ្ឋកិច្ចតយល់បាតុភូតសេដ្ឋកិច្ចបកស្រាយទៅសម័យកាឌីហ្វរ៉ង់សែលយើងរៀនជីវៈរៀនវិទ្យាសាស្ត្រគេប្រើច្រើនដែរវិទ្យាសាស្ត្របកស្រាយសម័យកាឌីហ្វរ៉ង់សែលយើងរៀនរូបវិទ្យារៀនគីមីបាតុភូតផ្សេងផ្សេងច្រើនដែលយើងត្រូវការប្រើសម័យកាឌីហ្វរ៉ង់សែលដើម្បីបកស្រាយវាទៅអីបកស្រាយវាទៅសម័យកាឌីហ្វរ៉ង់សែលហើយដោះស្រាយសម័យអនុគមនោះវាជាការលម្អាក់តោះយើងឯកទេសតោះយើងអ្នកសិស្សរបស់យើងទៅរៀនបច្ចេកវិទ្យាពុះពុះទៀមទាជំនាញដឹងហ្នឹង